ដើម្បីឲ្យមាន IIC ហ្នឹងណាមានផុសតាងមានរឿងកាន់តែច្រើនដើម្បីឆាប់បញ្ចប់របបផ្ដាច់ការណាដល់ទៅជួបមួយរបស់អាឡឺម៉ង់ Deutschland Funks គេបាននិយាយនឹងជជែកពីការចាប់អាយដាមកឹមសុខាបងដឹងទេក្រោយស្លាប់ថាក្រោយស្ដាប់ហើយមានហើយមានមនុស្សប៉ុន្មានអ្នកអស់សំណើចពីហេតុផលដែលគេចាប់គាត់គ្មានអត់បានស្ដាប់ផងខអាមេរិកចង់បានពីខ្មែរបើយើងអឺមើលមើលឃើញអត់វ៉ែនតាបើយល់នឹងហើយនៅហើយប្រទេសគេមហាអំណាចហ្នឹងគេឆ្ងល់អញ្ចឹងទៅហើយត្រូវឲ្យលោកហ៊ុនសែននឹងគាត់ថាប្រទេសយើងអស់ចាណាអាមេរិកចង់បាននេះអាមេរិកចង់បាននោះគឺហ្នឹងហើយអូអើញ៉ែចាំទៅគ្នានឹងវាល្ងងដល់ល្ងងមកធ្វើតាមការគិតល្ងងងងដូចគ្នានឹងធ្វើឲ្យតែគេតែមានបញ្ញាមានប៉ណ្ណឹងគឺគេហួសចិត្តគេខ្មាស់គេយើងខ្មាស់គេមានដឹកនាំយើងខ្មាស់គេមែនតាយើងមានដឹកនាំក៏ល្ងងខ្មែរក៏ក្រណាប្រទេសក៏ទូចរហាមជាងគេអញ្ចឹងឲ្យយើងខ្មាស់គេណាគេយករឿងមកយើងមកនិយាយដើមអញ្ចឹងប្រាប់ពិភពលោកអញ្ចឹងយើងជាខ្មែរគឺខ្មាស់គេមែនណាមិនគួរណាយើងជាខ្មែរណាដែលគេជួយលួយមួយឆ្នាំមួយឆ្នាំដើម្បីឲ្យខ្មែររស់ស្រួលអភិវឌ្ឍដូចគេដូចឯងមិនគួរណាខ្មែរពុករលួយណាយកលួយដែលគេជួយមកនឹងជាមកស៊ីកសុំកលុំពុករលួយដែលលួយគេផ្ដល់ជាមនុស្សធម៌សពបែបយ៉ាងហ្នឹងណាហើយអាអ្នកមានបានគេមានបានគេហឺហាតែគេណាគេចេញក្រៅប្រទេសគេទិញណាសិតតែលួយលួយឡានវិឡាសពបែបយ៉ាងណាស្តាប់បើកបើកអានេះមានលុយគេជីសិតតឡានអស់ចាតែដល់ពេលគេកលេចមកមើលក្នុងប្រទេសមហាលហាមហាក្រខ្មាស់គេឡានជីកាវាមិនសមទេគឺគុយក្នុងឡានគឺគុយអត់ស្រួលវាល្អៀសខ្លួនហ្នឹងណាទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងឬកបពួកអញ្ចឹងមានណានៅស្រុកខ្មែរអស់ចាណាតែដល់ចេញក្រៅប្រទេសគេគ្រាន់កលេចគ្រិចទៅអូអ្នកនោះមកពីស្រុកខ្មែរអូអ្នកនេះជីឡានល្អគ្រាន់គេកលេចឃើញគេអត់ទៅសារគេអត់អីទេថាអ្នកឯងមានលុយទិញឡានជីល្អគេគ្រាន់តែអាពួកនឹងវាក្បត់ជាតិបាត់ទៅហើយអាពួកនឹងវាធ្វើបាបមនុស្សស្លូតត្រង់គឺគេស្អប់ណាពួកអរ៉ុបតែវាស្អប់យើងហើយហ្នឹងគឺវាស្អប់តគ្នាគេស្អប់យើងមួយហើយគឺវិញ្ញាតតគ្នាស្អប់គ្នាណាបើថាប្រទេសយើងមានប្រទេសយើងមានធនធានធម្មជាតិមេដឹកនាំយើងល្អសពបែបយ៉ាងយើងជីឡានល្អល្អចេញមកក្រៅទីដល់ទីរបស់ធ្លោអីអីថ្លៃថ្លៃប្រើណាគេគាត់ឃើញជាងគេគ្រប់ជាងខ្លះអូខេអ្នកឯងមានបានដោយសារណាអ្នកឯងរស់ស៊ីសពបែបយ៉ាងទាំងអស់ដោយសារការរស់ស៊ីត្រឹមត្រូវបងឯងក៏ប៉ុន្តែដល់ប្រទេសយើងអញ្ចឹងគាត់ណាគេកលេចថាអ្នកឯងមួយឆ្នាំមួយឆ្នាំប្រទេសអ្នកឯងក្រណាប្រជាជនតោកយ៉ាខ្សត់បែបយ៉ាងណាបរទេសគេជួយមួយឆ្នាំឆ្នាំដល់បែបយ៉ាងអ្នកឯងជាពាក់គេរាប់កោតលានដុល្លារហើយអ្នកឯងជិះឡានល្អល្អអញ្ចឹងសួរលេងបានលុយពីណាមកបើប្រាក់អ្នកខែអ្នកឯងបានប៉ណ្ណេះម្នាក់គេមិនបាច់ចាំគិតក្រាំងគិតគន់តែក្លេកឃើញគេដឹងថាពួកនរឯងក្បត់ជាតិបាត់ទៅហើយក្បត់ជាតិជីះជន់គេបាត់ទៅហើយគឺអត់ទៅសើទេគុំថាគេឃើញទៅគេទៅសើគេអត់ទេគេស្អប់ណាអ្នកចឹងទេវាអត់ណីទេអ្នកមានស្រុកខ្មែរគឺអត់ណីទេអ្នកដែលមានអំណាចស្រុកខ្មែរមានលុយមានកាក់ទិញឡានល្អល្អទេគឺអត់មានណីតតែសោះណាគឺអញ្ចឹងឈ្មោះពីសឹងពេញពិភពលោកហើយគេស្គាល់ប្រទេសខ្មែរមួយណាមិនដឹងពុករលួយក្កិចប្រជាជនក្រសុំទានគេច្រើនចុះហេតុអីបានប្រទេសអ្នកឯងគេជួយហើយនៅតែក្រហេតុអីមកពីអ្វីណា
អរ៉ុបគេគ្រាន់ឃើញយើងក្រគេដឹងថាមានដឹកនាំណៃអត់ល្អបាត់ហើយពេលដឹកនាំណៃពុករលួយបាត់ហើយគេមិនមែនថាយើងនឹងក្រណាដោយសារយើងខ្ជិលធ្វើការគឺអត់ទេគឺគេសំដៅទៅលើមានដឹកនាំបាត់ទៅហើយយ៉ាចឹងទេយើងខំប្រឹងនាំគ្នាស្រែកតវ៉ាទាំងអស់គ្នាដើម្បីឲ្យបរទេសគេមើលឃើញថាយើងមិនពេញចិត្តនឹងរដ្ឋាភិបាលនេះទេរដ្ឋាភិបាលនេះក៏យើងត្រូវនាំគ្នាស្រែកដែររដ្ឋាភិបាលនេះគឺរដ្ឋាភិបាលយួននឹងចិនដែលនៅវាពីក្រោយដែលវានៅពីក្រោយជំនាន់ពលពតយួននឹងចិនដែលចូលដៃសម្រាប់ខ្មែរយើងស្រែកទាំងអស់គ្នាយើងស្រែកបរទេសអព្យាក្រឹងទាំងអស់គ្នាគឺយើងតែមានយើងតែយើងស្រែកយើងសុំទាមទារឲ្យគេបានគេចាប់អារម្មណ៍នឹងយើងបើយើងអង្គុយស្ងៀមស្ងៀមគេមិនចាប់អារម្មណ៍នឹងយើងទេតែបើសិនជាមានតែមេដឹកនាំទៅតេតនងគេក៏គេអត់ចាប់អារម្មណ៍ដែរតោះតែយើងប្រជាជនយើងខ្លួនឯងផ្ទាល់ចាប់ដៃខ្លួនឯងស្រែកអើគេឯងហ្នឹងជួយជំរុញមេដឹកនាំយើងជួយជំរុញមេបករបស់យើងណាគឺយើងត្រូវការនេះគឺយើងត្រូវការនោះគឺយើងនាំគ្នាស្រែកទាំងអស់គ្នាបានគេចាប់អារម្មណ៍ព្រោះប្រទេសខ្មែរយើងទូចណាស់អើនឹងអាកៀងហើយកូរ៉េកំពុងកស្គ្រឹតថ្មញដាក់គ្នាគេកំពុងអារឿងគេប្រទេសគេធំធំគេកំពុងច្បាំងគ្នាគេអត់ចង់ខ្វល់ជាមួយប្រទេសយើងប៉ុន្មានដែរព្រោះយើងអត់ចំណេញអីដល់គេគេអត់ចំណេញអីសោះចំពោះយើងអញ្ចឹងទេបើយើងមិនប្រឹងខ្លួនយើងគេអត់យកចិត្តទុកដាក់ទេព្រោះគេគ្មានកម្លាំងជួយយើងទេលុយដែលគេជួយរាប់ឆ្នាំដល់នេះគឺយើងអត់បានផលអ្វីប្រទេសនៅតែដុនដាបនៅតែវេទនាអញ្ចឹងគេអត់មានកម្លាំងជួយយើងតលតែសោះយ៉ាគេអត់មានកម្លាំងជួយតែបើគេឈប់ជួយហើយហ្នឹងណាជីកដៅកប់ខ្លួនអីហើយទៅណាមិនបាច់អយុធវាមអាកយើងជន់ទេណាចាសុស្ដីសុស្ដីអ្នកមកក្រោយបងសង្កាពីមិនសំមិញបងស្ដាប់អូនស្រីបាញ់ជាមួយទីហ៊ានម្នាក់នោះយ៉ាងឆ្ងាញ់ដែរស្ដាប់ដាប់ស្ដាប់តែដាច់ខានស្ដាប់ណាសំមិញហ៎សំមិញខ្ញុំដាក់មកឃ្លីបព្រឹកមិញនេះព្រលឹមអលឡើងខ្ញុំមើលចេញពីក្រែមិនតាន់ចេញពីភួយយកខ្ញុំដាក់មួយទៀតព្រោះអីខ្ញុំងើបមកវិជេខ្ញុំឡើយមកហុយដែរយ៉ាងណាហ្នឹងហើយខ្ញុំមើលទៅពីណាគេឃើញដាក់មកមានព័ត៌មានអីចង់ប្រាប់ខ្ញុំអីចាប់ដល់ជេម្លាយទាំងព្រឹកឲ្យខ្ញុំខ្លែងទាំងព្រឹកព្រមបានខ្ញុំដាក់ទៅវិញទាំងព្រឹកហ្នឹងហើយតែខ្ញុំក្រខ្ញុំអត់ចេះជេទេណាខ្ញុំក្រតែចង់បញ្យល់វិញប៉ុន្តែមនុស្សល្ងងយើងអាចបញ្យល់បានល្ងងហើយរឹងគឺយើងអាចបញ្យល់បានទេល្ងងហើយបើល្ងងហើយចង់ចេះអូខេអានេះល្ងងអូខេល្ងងអាចរៀនបានប៉ុន្តែមនុស្សងូហ่ะមនុស្សងូគឺពិបាកបង្រៀនណាគឺបង្រៀនយ៉ាងណាក៏អត់យល់ដែរគ្នាវាងូបាត់ទៅហើយណាហើយជាពិសេសអាមនុស្សងូហ្នឹងហើយវារឹងទៀតងូហើយវារឹងដូចហ៊ុនសែនអញ្ចឹងល្ងងហើយរឹងតចេះជាមួយបរទេសអញ្ចឹងហើយនឹងបានវាអញ្ចឹងណាហ៊ុនសែនល្ងងហើយតចេះទៀតអត់ចង់បានគេពាក្យគេរិះគន់ដើម្បីកែលម្អទេគឺចង់បានតែការសរសើរលើកជើងចង់ទេបានវាខ្មែរយើងហើយវារងគ្រោះដោយសារមេដឹកនាំល្ងងហើយនឹងរឹងតឹងគេអញ្ចឹងអ្នកដល់ថ្ងៃពីម្សិលមិញពីម្សិលមិញខ្ញុំអត់ស្គាល់ម្សិលមួយថ្ងៃមួយដឹងឃ្លីបមួយនោះនិយាយដាច់ទៅខ្ញុំដាក់បានមកឃ្លីបបន្តទៅទៀតប៉ុន្តែខ្ញុំអត់បានសេទៅណាខ្ញុំអត់បានសេភីកមួយភីកពីរទេខ្ញុំឥឡូវខ្ញុំច្រើនតែនិយាយផុសអញ្ចឹងខ្ញុំអត់ខ្ជិលសេចំណងជើងដល់ថ្ងៃខ្ញុំនឹកឃើញអីខ្ញុំទៅសេខ្ញុំនឹកឃើញអីខ្ញុំផុសខ្ញុំថតហ្នឹងក៏ខ្ញុំនិយាយតាមហ្នឹងទៅណាខ្ញុំខ្ជិលទៅសេចំណងជើងបើសិនទៅសេចំណងជើងខ្ញុំចង់រកវិធានបတ်អីមួយដើម្បីមកនិយាយអាឡើយខ្ញុំអត់ចង់យកនិយាយវិធានបတ်ខ្ញុំចង់និយាយជាទូទៅមានរឿងអីយើងនិយាយទៅចែកគ្នាទាំងអស់គ្នាហ្នឹងហើយ
យើងត្រូវតែនិយាយចឹងកុំឲ្យស្ងាត់បើយើងស្ងាត់បើយើងស្ងាត់ស្ងៀមបើយើងអត់មាត់អត់កអត់កំរើកគេទេកុំឲ្យពួកអាក្បត់ចិត្តថាយើងល្ងង់ខ្លាចវាមិនហ៊ាននិយាយមិនហ៊ានតបាកុំឲ្យអាយួនហ្នឹងវាមើលងាយថាយើងវាល្ងង់ណាស់ខ្លាចវាណាស់វាលួចទឹកដីខ្មែរវាប្លន់ខ្មែរធ្វើល្បិចសពបែបយ៉ាងយើងអត់ដឹងរឿងអីទាំងអស់អញ្ចឹងទេយើងក៏អត់នៅស្ងៀមបានទេយើងត្រូវតែចេញមកនិយាយបងអើបងអើបងញាក់អូនអូនខ្មែរហ្នឹងឲ្យនិយាយឲ្យដឹងទាំងអស់គ្នាហ្នឹងហើយដើម្បីកុំឲ្យភ្លេចបើភ្លេចទាំងមិនបាច់ទេអាយួនរួយច្រើនមែនតែនរួចដោយសារគេរួចដោយសារសំគេតែតែឆ្លើយមិនអត់យល់បាញ់តាលើណាទេអត់បាញ់តាបាក់មើលវាបាញ់តាមួយសិនហ្នឹងហើយដូចមួយបាញ់តាខ្ញុំភ្នែកទៅវាចាស់នឹងវាអន់ណាចាស់ហើយតែវ៉ែនតាទៅជួយបន្តិចតែបែកវ៉ែនតាតែមើលអសហើយណាតែបើក្លានវិញក៏ដាត្រៀតក៏មើលឃើញដែរមើលឃើញដល់ណាណីនេះស្រុកនេះតែយើងបែកវ៉ែនតាយើងប្រឡងយើងត្រូវការបែកយើងបើក្លានតែឲ្យយើងទៅមើលភ្នែកពេលណាយើងមើលភ្នែកយើងបែកវ៉ែនតាពេលយើងបើក្លានគេបែកវ៉ែនតាយើងអត់បែកហ្នឹងមានគ្រត់ណៃគេអាសូឆ្លើយ៉ាអូខេសេខោះណាបើហ៊ុនសែនវិញចឹងហើយតើយើងត្រូវធ្វើយ៉ាងម៉េចចឹងហើយយើងត្រូវធ្វើយ៉ាងម៉េចដូចខ្ញុំនិយាយរាល់ដងចឹងយើងអត់អាចយកជីវិតយើងទៅដាក់លើលើដៃគេបានទេគឺយើងត្រូវតែមានម្ចាស់ការខ្លួនឯងរឹងមាំខ្លួនឯងណាប្រទេសយើងគឺជាប្រទេសលទ្ធិប្រជាធិបតេយ្យធ្វើការបោះឆ្នោតអញ្ចឹងទេបើគេរឹងបើគេទៅទាំងបើយើងឃើញគេខុសអីសោះបែបយ៉ាងហើយគឺយើងមានតែចាប់ដៃគ្នាជួយបញ្ជូលបងប្អូនខ្មែរទាំងអស់គ្នាឲ្យភ្ញាក់ខ្លួនទាំងអស់គ្នាទៅធ្វើការបោះឆ្នោតរើសមេដឹកនាំណាដែលយើងទុកចិត្តដែលមិនតាន់ក្បត់ជាតិអាហ្នឹងអញ្ចឹងយើងអត់ទៅវាយទៅទាត់ទៅធាក់គេទេព្រោះប្រទេសយើងលទ្ធិប្រជាធិបតេយ្យគេអត់យកអំណាចឬក៏យកស្អីទៅកាប់ទៅចាក់ទៅដណ្ដើមអំណាចគេទេបើប្រទេសសង្គមនិយមប្រទេសសង្គមនិយមសង្គមនិយមគេចង់ផ្ដួលរដ្ឋាភិបាលប្រទេសនីមួយនីមួយគេច្បាំងគេចាប់គេចាក់គ្នាដើម្បីឲ្យរដ្ឋាភិបាលហ្នឹងវាដួលតែប្រទេសវិទ្យាសាស្ត្រតៃគឺគេនិយាយគេប្រឡងប្រណាំងគ្នានឹងសម្លេងប្រជាជនសម្លេងឆ្នោតណាសន្តិវិធីរបស់ឆ្នោតចាអរគុណអរគុណយ៉ាអត់តាជួយជេតាណាជួយជេបងហ៊ុនសាមីចាខ្ញុំអត់ចង់ចេញមកនិយាយរាល់ថ្ងៃកន្លងថ្ងៃទេប៉ុន្តែខ្ញុំត្រូវតែនិយាយទោះរឿងនឹងនិយាយតដែលក៏ខ្ញុំត្រូវតែនិយាយព្រោះខ្ញុំអត់ចង់ឲ្យអាយុណាចិនវិញមើងងាយតទៅទៀតទេកុំឲ្យវាថាយើងនឹងអត់ពាត់អត់កអត់កំរើកអត់អីវាថាឌីលយើងវាល្ងងខ្មែរវាល្ងងអញ្ចឹងមកវាក្រសពបែបយ៉ាងអញ្ចឹងហ្នឹងហើយខ្មែរយើងវាល្ងងហើយបាទវាក្រប៉ុន្តែមិនមែនខ្មែរប្រជាជនយើងធម្មតាល្ងងវាក្រទេដោយសារមេដឹកនាំហ្នឹងវាល្ងងបានធ្វើឲ្យយើងវាក្រហើយខ្មែរអត់ខ្ជិលទេបើខ្មែរខ្ជិលណាមិនមែនពុជខ្មែរអង្គរដីប្រពន្ធណានៃណាខ្មែរសោះអង្គរបានសពបែបយ៉ាងទាំងអស់ហ្នឹងឯងគឺដោយសារខ្មែរនឹងមានមេដឹកនាំក្បត់ជាតិដោយសារខ្មែរនឹងមានមេដឹកនាំបំផ្លាញជាតិសពបែបយ៉ាងទាំងអស់មានមេដឹកនាំលក់ក្បាលណាបំរើបរទេសបានយើងវាក្ររហូតដល់ដល់ថ្នាក់ហ្នឹងចាអញ្ចឹងទេបើយើងមិនភ្ញាក់ផើលទាំងអស់គ្នាបើយើងមិននិយាយទាំងអស់គ្នាបើយើងមិនចេញមកសំតប៉ែឲ្យអាពួកនឹងវាធុញទ្រាន់នឹងយើងនេះយើងធ្វើយើងត្រូវតែធ្វើតកើដើម្បីចាក់រុកឲ្យវាកុំឲ្យវាដល់ស្គាមហ្នឹងហើយយើងអត់មានអង្គុយចាំឲ្យគេលើកអានេះខ្ញុំឲ្យយើងឯងគឺយើងត្រូវតែធ្វើខ្លួនឯងចា
ឈឺចាប់ហ្នឹងហើយអ្នកណាក៏ឈឺចាប់ដែរតែអាការឈឺចាប់របស់យើងយើងមិនមែនអង្គុយខ្លាចគេណាឈឺចាប់អាការឈឺចាប់ហ្នឹងហើយដែលវាធ្វើយើងខ្លាហានគឺអត់ខ្លាចស្លាប់ទេ